តាធ្វើវីដេអូលេងលេងទៅគាត់សូមឲ្យបងប្អូនខ្ញុំឲ្យថ្ងៃជិះលេងខ្ញុំយើងណាខ្មៅអស់ហើយដើរវិញមក20វិញឥឡូវទៅក្នុងចាមទៀតហើយខ្ញុំនឹងថតសកម្មភាពបន្តបន្តឲ្យបងប្អូនមើលទៀតដើរលេងឯងសត្វកម្រតាពីវិញ្ញាណនេះមួយទៀតបងប្អូននេះជាងម៉ូតូម៉ូតូអត់សោបោះសោចេញសាំចាំចាំនេះអឺប្រវត្តិទៅរូបគាត់នេះអាប៉ែអីមើលពាក់អាកំហុំជីកទៅដល់ពេលចាក់សោកចុកមានអីកែវគោះសោទៅមកលេងយ៉ាងយ៉ាងជីកទៅមានចំណាប់អារម្មណ៍មិនដែរខ្ញុំមកលេងធម្មតាធម្មតាចេអឺត្រូវហើយព្រោះយើងមិនស្រីគេមានអយមានអីបន្តិចនឹងសង់ខ្លប់បាយគ្នាអីខ្លប់នៅមួយគ្នាស្បអីយ៉ាងឯណាណៃយ៉ាងណាអត់មានសុបាយចិត្តអីទេវាខ្ញុំមកហើយអីហ្នឹងហើយបាទអត់ទៅពាក់មកទៅពាក់ទៅញ៉ាំគុយទាវតាមផ្លូវអីណែអ្នកសម្លាញ់គ្នាគ្រាន់តែប្រាប់អ្នកអំពីពួន